មិនអើតែក្រឹមមានគូហ៎មានគូណាត់ហ៎ បាទ ឪខ្ញុំឃើញត្រូវបនូឡាណែ ឬតែមានអតិថិជនមកមើលក្រឹម បាទ អូមួយចាស់ មួយចាស់តែអត់ជួលណានេះនេះគេមកមើលក្រឹមមើលក្រឹមរកគូហ៎មករកគូឬក៏មករកលួចទេក្រឹម ឬគូ រកគូហ៎អូមកមើលសិនទៅមានច្រើនទេមានតែប្រហែលគ្រាប់នេះឯងនៅក្រោយខ្លះណានេះខ្លះអានេះវាយរួចម្ដងហើយនេះវាយរួចម្ដងឈ្នះអត់ទៅហឹមអាណាឈ្នះមួយមួយហឹមអានោះឯងនេះឈ្នះម្ដងនៅមានគូគូមកពីឆ្ងាយទៀតណាគូគេណាត់ អមលោកវសិន អានេះឈ្នះម្ដងដែរ មកក្បាលម៉ានទៅមកក្បាលម៉ានទៅបើសិនជាលោកបើតាមនេះមកក្បាល ធ្វើម្ចាស់គេនេះ មកក្បាលម៉ាន អាធ្លាប់ឡាំហើយមកក្បាលហ្មង មកក្បាលម៉ានតាមតែ ដឹងដឹងទេ ចាប់ហើយអ្នកចិញ្ចឹមក្រឹមអ្នកម្ចាស់ក្រឹមអត់ដឹងតម្លៃក្រឹមហ្នឹង បានលក់ទេ ជីគេស្ដាយគេអត់ណា បានលក់អីគេបានលក់នៅក្នុងផ្ទះលក់បានលក់អាមកកន្លែងទៀត ចា អាចលក់បាន លក់អាមកកន្លែងទៀតចានេះហៅលក់ អាដល់លក់ទេអាហ្នឹងខាងខាងវិញ អានេះខ្លះខ្លះទឹកថេជលហ៎ ទុកឆៃជាប់ ចុះឃើញចុះចាស់គេអត់លក់ផងតែត្រូវថ្លៃលក់ បាទ បើឲ្យលក់អត់លក់អីបើត្រូវថ្លៃលក់ បើនេះ5ឡា5 5មើលអត់លក់ កុំមួយ50000មិនលក់ថ្លៃទៅ50000អើយក្រុមស្រែក្រុមស្រែក្រុមព្រៃទៅចិត្តលេង បែកលេងអត់សុកបែកញើសបែកញើសដាក់ទឹកសុទ្ធយ៉ា អូស្រន់ជើងអើវាយកូនណែអត់ដោះហ្នឹងអត់ដោះហើយដល់ជើងប្រទេទៀតអាច អត់សូវច្បាស់កណេះកណេះមកជាតិ